អាហារូបករណ៍ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់និងថ្នាក់បណ្ឌិតនៅសាធារណរដ្ឋប្រជាមានិតចិនសម្រាប់ឆ្នាំ2024នេះកម្មវិធីអាហារូបករណ៍ MAFCOM នៃសាធារណរដ្ឋប្រជាមានិតចិនបានផ្តល់អាហារូបករណ៍ជាច្រើនកន្លែងសម្រាប់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់សិក្សារយៈពេល1ទៅ2ឆ្នាំនិងថ្នាក់បណ្ឌិតសិក្សារយៈពេល3ឆ្នាំដល់មន្ត្រីរាជការកម្ពុជាដែលកំពុងបម្រើការងារតាមក្រសួងស្ថាប័ននានាទៅសិក្សានៅគ្រឹះស្ថានសិក្សានៅក្នុងប្រទេសចិនកម្មវិធីអាហារូបករណ៍នេះផ្តល់ជូនការរ៉ាប់រងថ្លៃសិក្សាកន្លែងស្នាក់នៅការធ្វើដំណើរពីកម្ពុជាទៅប្រទេសចិននិងអត្ថប្រយោជន៍ផ្សេងៗទៀតបន្ទាប់ពីបានបំពេញពាក្យតាមអនឡាញរួចហើយសូមបោះពុម្ពពាក្យសុំនោះដោយភ្ជាប់ជាមួយនឹងឯកសារពាក់ព័ន្ធផ្សេងៗរួចបញ្ជូនទៅការិយាល័យអាហារូបករណ៍និងកម្មវិធីសិក្សានៃក្រសួងអប់រំយុវជននិងកីឡាដែលមានអាសយដ្ឋានអគារលេខ23ផ្លូវ306សង្កាត់បឹងកេងកង1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញឲ្យបានមុនថ្ងៃទី15ខែឧសភាឆ្នាំ2024វេលាម៉ោង4រសៀលដើម្បីក្រសួងរៀបចំបញ្ជីឈ្មោះនិងបញ្ជូនឯកសារទៅស្ថានទូតសាធារណរដ្ឋប្រជាមានិតចិនដើម្បីចាត់ចែងបន្តសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងទៅកាន់លេខទូរស័ព្ទ012-328-806ឬ095-624-895រៀងរាល់ម៉ោងធ្វើការ